សោមក្រុមនឹងជម្រាបជូនប្រិយមិត្តបាននិយមតាមដានស្នាប្រមានឆានែលយើងផ្សេងៗតាមបណ្ដាសង្គមជាទូទៅអ្នកគ្នាថ្ងៃនេះជាមាត់សោមជូនប្រិយមិត្តមួយក្រុមចំណងជើងថាអ្នកអកញ្ញាកត់មេងបរិឆេទថាវិការ200000ដុល្លារ ជូនសម្ដេចតេជោហ៊ុនសែនសម្រាប់ជួយសង្គ្រោះពលរដ្ឋរងគ្រោះដោយសារតែទឹកជំនន់បងប្អូនជាទីគោរពរាប់អានបាទសបអរស្ជនជាបន្តបន្ទាប់បានបាទចូលរួមជាថែវិការបាទនៃជាមួយនឹងប្រមុខរាជរដ្ឋាភិបាលដើម្បីជួយបងប្អូនប្រជាពលរដ្ឋដែលលោកកំពុងតែរងគ្រោះដោយសារតែជំនន់ទឹកភ្លៀងនៅតាមបណ្ដាខេត្តមួយចំនួនបាទដែលត្រូវការបាទស្បៀងអាហារបាទគ្រឿងឧបភោគបរិភោគជាចាំបាច់នោះ បាទដោយចំណោទកម្មវិធីប្រចាំរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like អ្នកអកញ្ញាកិត្តមេញអគ្គនាយកក្រុមហ៊ុន Royal Group បាននៅក្នុងថ្ងៃទី13ខែតុលាឆ្នាំ2020បានចូលរួមប៉ាលិឆាតថាវិការចំនួន200000ដុល្លារអាមេរិកជូនសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាសម្រាប់ជួយសង្គ្រោះបងប្អូនប្រជាពលរដ្ឋដែលរងគ្រោះដោយសារតែទឹកជំនន់ សោមជំរាបជូនផងដែរថាចំនួនទឹកភ្លៀងបានវិយប្រហាខេតជាច្រើនរបស់កម្ពុជាបើទាំងក្រសួងស្ថាប័នព ਿਆ ពួនអញ្ញាធោធនៈជាតិបើធនៈក្រមជាតិនិងកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទបាននឹងកំពុងតែចេញប្រតិបត្តិការជួយសង្គ្រោះប្រជាពលរដ្ឋនៅតាមបណ្ដាខេត្តរាជធានីបើខេត្តដែលរងនូវផលប៉ះពាល់ដោយសារតែចំនួនទឹកភ្លៀង ក្នុងក្រីាដែលបងប្អូនប្រជាពលរដ្ឋរងគ្រួដោយសារតែចំនួនទឹកភ្លៀងនេះកាលពីថ្ងៃទី11ខែតុលាឆ្នាំ2020សម្តេចនាយករដ្ឋមន្ត្រីនៃប្រទេសរាជានិយមកម្ពុជាបានអំពាវនាវឲ្យពលរដ្ឋទាំងអស់មានការប្រុងប្រយ័ត្នចំពោះចំនួនទឹកភ្លៀងជាមួយនឹងគ្នានេះផងដែរសម្តេចតេជោនាយករដ្ឋមន្ត្រីក៏បានថ្លែងអំណរអគុណដល់ក្រសួងស្ថាប័នពាក់ព័ន្ធបាទអញ្ញាធិពាក់ព័ន្ធគ្រប់លំដាប់ថ្នាក់ដែលបានយកចិត្តទុកដាក់សង្គ្រោះ បងប្អូនប្រជាពលរដ្ឋបាទឲ្យបានតន់ពេលវេលានិងសុខបាទបន្តចាត់វិធានការចាំបាច់នានានិងដឹកនាំកម្លាំងនៅក្នុងការចិញ្ជួយសង្គ្រោះបាទប្រជាពលរដ្ឋតាមភូមិសាស្ត្រដែលទទួលបាទខកត្រូវឲ្យបានតន់ពេលវេលាដើម្បីទទួល បាននឹងគ្រោះទឹកជំនន់ព្រមតែកាត់បន្តែឲ្យបានជាអតិបរមានៅក្នុងការលំបាកបាននឹងរងផលប៉ះពាល់បានអាយុជីវិតបងប្អូនប្រជពរដ្ឋ នឹងตรวจសម្បត្តិនានាសម្តេចនាយករដ្ឋមន្ត្រីក៏បានថ្លែងអំណរអកុសលផងដែរដល់អសរិទ្ធជននានាដែលបានចូលរួមឧបត្ថម្ភថាវិការបាទជួយដល់បងប្អូនប្រជាពលរដ្ឋដែលកំពុងតែជួបបាទរងគ្រោះបាទដោយសារតែទឹកចំនួននេះពេលបាទកង្វល់ទៅនេះបាទដូចចំណោព័ត៌មាននេះមានប្រណាំងដើម្បីទៅទัวបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like